channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីថ្មីក្តៅក្តៅម្ដងនេះច្បាស់ការហើយការប៉ັດអ្នកបុកគឺជាកូនស្រីថៅកែសន្តាគារដល់ល្បីហើយមូលហេតុដែលបុកនោះការប៉ັດគឺអញ្ចឹងសោះរំលឹកឡើងវិញថាព្រឹត្តិការណ៍គ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយដែលបានកើតឡើងនៅមូលដ្ឋានខណ្ឌទូកោកនារសៀលថ្ងៃទី26ខែមីនាឆ្នាំ2019នេះបានធ្វើឲ្យក៏ក្រើកពេញបណ្ដាញសង្គម Facebook យ៉ាងប្រងព្រឹត្តនិងប្រកាសថ្កោលទោសយ៉ាងខ្លាំងទៅលើអ្នកបើកបររថយន្តមួយនេះរហូតអំពាវនាវដល់សមត្ថកិច្ចគ្រប់ជាន់ថ្នាក់ជាពិសេសនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនិតសាវឿនអគ្គស្នងការនគរបាលជាតិតាមចាប់ជនបង្កឲ្យខណ្ឌតែបានជាមួយករណីគ្រោះថ្នាក់ចរាចរណ៍ដែលបានផ្ដាច់សង្ខារអ៊ីសិតស្រីម្នាក់នៅសាលាផារ៉ាកុនអតីតសាលាសាមែនដែលទទួលបានអាហារូបករណ៍ក៏ព្រោះជាសិស្សពូកែភាសាខ្មែរទូទាំងប្រទេសដោយឡែកបើយោងតាមប្រភពព័ត៌មានជាច្រើនបញ្ជាក់ថាអត្តសញ្ញាណអ្នកបើកបរឡានរថយន្តរងរវើពាក្យស្លាកលេខ2RS ក្រេ7បុកនិស្សិតស្រីឆ្នាំទី4ម្នាក់នោះគឺជាកូនស្រីថៅកែសន្តាគារ Print X ប្រេសអង្គរនៅខេត្តសៀមរាបដែលមានឪពុកឈ្មោះយិនកិច្ចជាសមាជិកក្រុមប្រឹក្សាខេត្តសៀមរាបហើយនារីបង្កហេតុឈ្មោះយិនម៉ាណាប្រភពព័ត៌មានដដែលបន្តថាអ្នកបើកបរមានកូនក្មេង2នាក់ប្រឡែងគ្នានិងបើកបរលឿនជាមូលហេតុនៃការបង្កគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់នេះចង់ជ្រាបច្បាស់សូមទស្សនារូបភាពខាងក្រោមសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា